សេចក្តីសុខរបស់គាត់មាន4យ៉ាងអត់ដូចសេចក្តីសុខតែបួសទេញាតិញោមពុទ្ធលោកសម្ដែងណាសេចក្តីសុខរបស់គាត់4យ៉ាងទី1គឺសុខព្រោះមានទ្រព្យអញ្ចឹងគ្នាទៅវិញគឺមានមុខរបរធ្វើកិច្ចការងារអីផ្សេងតាមសមាជីវោរបស់គ្នាកុំឲ្យតែបៀតបៀនយើងកុំឲ្យតែបៀតបៀនខ្លួនឯងទៅអានឹងចាប់ថាជាការងារល្អប្រសើរហើយអញ្ចឹងទោះបីគ្នាសឹកទៅវិញអ្នកខ្លះហ្នឹងសឹកទៅគឺគ្មានឃើញសល់អីសោះនេះអូនវត្តទេណាបើរៀនសឹកវិញគេនិយាយដើមហុយបើអត់រៀនអត់ទៅអីទេញោមបើអត់រៀនអត់ទៅអីបើសក្តិហ្នឹងសឹកទៅអត់មានលុយគេថាសក្តិហ្នឹងអើយងាប់ហើយបួសរាប់ទឹកឆ្នាំភ្លឺអីភ្លឺសឹកមកវិញស្អីក៏មានដែរណែដល់តែគ្នាសឹកទៅមានឡានមានលុយថងកាលនៅលោកហ្នឹងពុកឲ្យលួយទៅមកបានអញ្ចឹងណែឃើញទេញោមណែមិនស្រួលទេណាចៅអធិការវត្តទេញោមហ្នឹងគេនិយាយអាក្រក់ណាស់ប៉ិនបើដូចប្អូនវត្តគេមិនស្គាល់អីហ្មងទេប៉ិនសឹកទៅហ្នឹងគ្នាប្រកបរបរតាមសមាអាជីវៈញាតិញោមកុំមើលបំណាំហ្នឹងហើយកុំមើលបំណាំអនុមោទនាត្រេកអរជាមួយនឹងការរស់នៅបែបប្រកបរបស់គ្នាទៅគ្នាសឹកទៅវិញគឺតាមសមាអាជីវៈរបស់គ្នាចឹងទៅហើយលោកប្អូនវត្តនេះបើនិយាយរួមទៅសឹកទៅមានចំណេះជំនាញមិនអត់ទេញាតិញោមអាត្មាជឿញាតិញោមនៅនេះដឹងប្រាប់ហើយដូចរឿងចម្លាក់រឿងអីផ្សេងគឺអូនវត្តនេះបកែបកែហើយបានឃើញមិនធំវត្តពីយោទេមានប្រមាណវត្តនោះឃើញពូខ្លងពូអីឲ្យសពគ្រប់មានចំណេះប្រាប់អញ្ចឹងទឹកទៅអាចជាប្រយោជន៍ដល់សង្គមធំណាស់ញាតិញោមហ្នឹងហើយសង្ឃឹមថាទឹកទៅវិញទៅនឹងអាចបដោះបដាលដល់ទៅបងប្អូនផ្សេងទៀតដែលគ្នាគឺថារៀនបានពងពោះអីចឹងអាចបដោះបដាលឲ្យចេះជំនាញគ្រឿងសំណង់គ្រឿងអីផ្សេងចឹងទៅអានឹងអាចរកបច្ច័យប្រាក់កាសអីចំជីវិតបានហើយញាតិញោមទាំងអស់ហើយជួយគាំទ្រគ្នាផងហើយឈើផ្ទះអីមកអូនមកដល់ឲ្យពូខ្លងផ្ទះគូអីណានៃអីហ្នឹងតែពូខ្លងវិហារកើតấyត្រឹមកូនផ្ទះទៅកប៉ុកពូកើតតែមិនហ្នឹងអ្នកត្រូវពូខ្លងផ្ទះត្រូវអីហ្នឹងមកអូគ្នាឯងហ្នឹងមកប៉ុន្តែកុំព្រីពេកហើយឲ្យលុយគ្នាផងហ្នឹងកុំព្រីពេកអានទៅស្គាល់អញពីមុនមកធ្លាប់យកចហាត់ឲ្យដល់ទៅពេលគាត់គូផ្ទះអញមួយទៅក៏ពិបាកមែនកុំគិតអញ្ចឹងញាតិញោមព្រោះសឹកទៅនឹងចាយលុយហើយមិនមែនដូចនៅលោកទេហ្នឹងហើយទៅសឹកទៅចាយលុយហើយអញ្ចឹងសូមញោមទាំងអស់អនុមោទនាត្រេកអរទៅហើយជួយជ្រោមជ្រែងគ្នាហ្នឹងហើយជួយជ្រោមជ្រែងគ្នាហើយសឹកទៅអត្តនាឯនៅហ្នឹងហ្នឹងហើយនៅហ្នឹងទេហើយញាតិញោមក៏សូមជួយបដិបដាបន្ថែមជួយណែនាំឲ្យបើឃើញថាគ្នាវាផ្លាត់វាអីយ៉ាងម៉េចញាតិញោមជួយប្រាប់ជួយណែនាំតម្រង់ទិសថែមទៅព្រោះបួសរាប់ឆ្នាំដល់ទៅពេលសឹកទៅហ្នឹងមិនហ្នឹងហើយមិនចេះតាមទូនតូនដល់ចេះជីផងចឹងថ្មីចេះទាំងអស់ចឹងសូមឲ្យញាតិញោមដែលមានបទពិសោធន៍នឹងជួយណែនាំថែមផ្លែផ្កាលេខការជើងត្បូងអីដែលថាពីមិនល្អអីប៉ះពាល់ដល់ជាអីយើងនាំគ្នានៅមួយគ្នាបានសុខបានសុបាយទៅដល់ហើយព្រោះនៅលោកនេះនិយាយរឿងលោកកើតបើរឿងកុហកស្មាននិយាយកើតទេហ្នឹងហើយដឹងទៅប្រាប់ទេធម្មតាទេព្រោះកសក់ហ្នឹងរឿងច្រើនណារឿងច្រើនជាងលោកឧបតកនេះការងារផងមានពីការងារហ្នឹងក៏មានរបរអីក្រៅពីការងាររលុយថែមក្រៅទៅប៉ុន្តែរបរញោមខ្លះហ្នឹងរៀនបាក់
การเงียบแถวเวียนเฮ้ยเรียน ยังเสื้อกันเนี่ย จับเนาใครไม่จังเลยทางการเงียบแถวก่อนเงียบจับเนาเป็นเลยเบียยังเลยนั่นแหละยัง กลายกันกลาย ไม่ช่วยนายนอมเคลียร์ท้องนั่นไงนายนอมท้องคนนั้นประหยัดเป็นเคยเคลียร์มันลุยตะบงบัวตะเล็กเบียจับเอาฉับเบียอะไรจูนขนาด เล็กเบี้ยวช่วยผมเลยใช่ ยังตรงเวอร์แมนเจ็ดโยมจุยรอบอานไอตะบัดตะโอนบนสักการแม้ปันในแต่จุยการการเนี่ยจะมวยลูกผู้จ่าติการนั่งไอเจ็ดโยมจุยหนักในแทนเจตร์ไอในวัดที่ผมเรียนการก่อสร้างเรียนไอจราเตียนต้องศึกษาเรียนโตเตียนเจ็ดโยมจุยหนักในไอจะมวยลูกผู้จ่าติการต่อเตียนเตอร์นิชมขนาดมาเรียนคำนั่งทรงเทปโอนพวกองครูกรุ๊ปองแต่ก็จะเรียนประวัติเรียนในที่นี้ส่งเอาองประกอบแต่โดยพุทธโตบุญประกาศปานเทียมบรรลุเราพุทธโตสังประใจถึงอ้ออันยางไปเทียบทรงจูโตโอนทอนประพุทธในสัตย์ไม่ได้ส่งประมาณจุกใจกรุ๊ปกิจการเรียนเพียรกิจอุตกิจการเป็นส่งประมาณสายตามบุญนองมาจูนโปรยตาปบอดตัดอ้อแต่บางจูรวมนงการวิธีไงนี้ต้องมาจูประเทศตอนนั้นในต้องในร้านเราซีเมียนบาง